សូមគោរពជម្រាបសួរពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីអ្នកថ្ងៃនេះខ្ញុំនឹងលើកយកព័ត៌មានសង្គមខ្លីមួយតកតងនឹងចាថាកែវ័យធ្វើបាបបុគ្គលិកនោះមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់ចាទីបំផុតម្ចាស់ហាងយីហោធីរ៉ាដែលបានប្រើប្រាស់អំពើហិង្សាគប់ចានទៅលើកូនឈ្នួលរបស់ខ្លួនត្រូវបានប៉ូលីសនគរបាលរដ្ឋបាលវត្តភ្នំ ក៏ហៅមកសាកសួរនឹងអនុវត្តតាមនីតិវិធីច្បាប់ជូនជនរងគ្រោះដោយដែលប្រិមត្តជាច្រើនបានទទួលជ្រាបរួចមកហើយតកតងនឹងឃ្លីបវីដេអូដ៏សាហាវប្រិយផ្សាយមួយរបស់ម្ចាស់ហាងផឹកស៊ីមួយកន្លែងមានយីហោឈ្មោះធេរ៉ាដែលបានប្រើប្រាស់អំពើហិង្សាគប់ចានទៅលើកូនឈ្នួលរបស់ខ្លួនបណ្ដាលឲ្យដួលហើយថែមទាំងរត់ទៅទាត់ធាក់យ៉ាងសាហាវឃោឃៅ កាលពីយប់ថ្ងៃទី6ខែមិថុនាឆ្នាំ2020ស្ថិតនៅតាមបណ្ដោយផ្លូវចាមួយរយប្រាំបីកែងផ្លូវហាមួយទល់មុខទីលានចាប្រជាធិបតេយ្យរាជធានីភ្នំពេញយ៉ាងណាមិញបន្ទាប់ពីមានការបែកធ្លាយនៅឃ្លីបវីដេអូនិងរងការរិះគន់ពីមហាជនជាច្រើនទៅលើបណ្ដាញសង្គម Facebook ពីអង្គើហង្សាដ៏សាហាវនេះរួចមកនៅរុស្ស៊ីលម្សិលមិញនេះប៉ោះនគរបាលរដ្ឋបាលវត្តភ្នំបានហៅម្ចាស់ហាងខាងលើមកសាកសួរនឹងអនុវត្តតាមនីតិវិធីច្បាប់ជូនជនរងគ្រោះហើយក្នុងនោះដែរបើយោងតាមរយៈគេហទំព័រចា Facebook Page ស្នងការបានមានការបញ្ជាក់ថា ប៉ោះនគរបាលរដ្ឋបាលវត្តភ្នំក្រោយពីបានសារព័ត៌មានសង្គមបានបង្ហោះពីវីដេអូកាលពីថ្ងៃទី10ខែមិថុនាឆ្នាំ2020ដែលមានម្ចាស់ហាងយីហោធេរ៉ាស្ថិតនៅផ្លូវលេខ10ចាស់108ប្រាំបីចាកែងផ្លូវហាមួយភូមិទី3សង្កាត់វត្តភ្នំខណ្ឌដូនពេញបានប្រើអំពើហិង្សាទៅលើបុគ្គលិករបស់ខ្លួនប៉ោះបានក៏ហៅ ម្ចាស់ហាងខាងលើមកសាកសួរនឹងអនុវត្តតាមវិធីច្បាប់ជូនជនរងគ្រោះចាឃើញថាចុំវិញរឿងរ៉ាវនេះក៏មានតែប៉ុណ្ណឹងពុកម៉ែបងប្អូនជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរាល់ការតាមដានរបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចាជាចុងក្រោយកុំភ្លេចពុកម៉ែបងប្អូនចាចុច Subscribe ជាកណ្ដឹង Like និងស្អនដើម្បីទទួលបានព័ត៌មានថ្មីៗសូមអរគុណសូមជម្រាបលា